បងមិនមែនជាបងដែលខ្ញុំគោរពទីទីមិនថាមានរឿងអ្វីកើតឡើងបើគ្មានបញ្ជាពីខ្ញុំហាមធ្វើប្រតិបត្តិការហាមឆេវឆាវដាច់ខាតតើយល់ទេbạn nênទឹកខ្ញុំនឹងបាញ់បើឈាមទៅមួយជំនាញខ្ញុំបាញ់កំណៃបងម្ដងលេងជើងឯងនៅស្ដាយក្រោយហើយបើខ្ញុំមិនចាប់បងក៏ស្ដាយក្រោយដែរបងធ្វើដាក់ចេសិកាយ៉ាងម៉េចបងដឹងក្នុងចិត្តរឿងបងនិយាយทิ้งចេសិកាដឹងហើយពេលនេះជើងមកចំបកាយជុំឯងទេជើងទៅហើយខាសាន់ដាក់ភ្លើងចុះអាហ្វ្រេតឆាប់ហៅឡានពេទ្យបាត់ហេតុអីអាហ្វ្រេតមិនជឿខ្ញុំអញ្ចឹងនៅរារាំងខ្ញុំទៀតខ្ញុំមិនចង់បាច់គេទេតែគេបាច់ជិះមកបង្ខំខ្ញុំមនុស្សមកមិនចេះទិញបើមិនបាញ់លោករត់មិនរួចទេលើកនេះពួកគេមិនអភ័យទោសឲ្យខ្ញុំទេលោកមិនបាច់បារម្ភទេពេលរឿងនេះចាំពួកគេនឹងយល់ហើយខ្ញុំយល់ព្រមធ្វើជាជនបង្កប់តែមិនគិតថាទៅជាបែបហ្នឹងទេបើធ្វើបែបនេះជោគក្រុមមិនបាននឹងអាសាបងត្រូវតែបានហើយថ្នាក់ប្អូនប្រុសលោកនៅបាញ់គេតតែរបួសលោកប៉ាច្បាស់ជាជឿលោកហើយលោកក៏មិនរំអីសង្ឃឹមចឹងចុះមើលរឿងមួយទៀតខ្ញុំស្មានមកដល់ទេហ្វូហុងលៀងគឺជាដង្កូវក្នុងសាច់មិនក៏លោកដឹងនៅពេលដែល scan កាត់គេប្រព័ន្ធប្រាប់ថាគឺជាឈ្មោះរបស់គេពិតមែនណាគឺបញ្ជាក់ថាអ្នកផ្ដល់ដំណឹងឲ្យលោកមិនគឺជាគេដំបងខ្ញុំនឹងជួអាវក៏គិតថាជាគេដែរមនុស្សរបស់ស្ដេចស្ទាំងមានពេលពេញកុំព្យូទ័រនៅបន្ទប់សម្ងាត់របស់លោកប៉ាមានឈ្មោះរបស់ពួកស្ដេចស្ទាំងបើយកមកបាននឹងដឹងថាក្នុង ATM មានទៀតឬអត់ត្រូវតែប្រញាប់ចូលក្រុមវិញឲ្យបានអាហ្វ្រេតឡានប៉ែតមកឲ្យតែមន្ទីរប៉ែតសិនតែខ្ញុំឃើញមានឡានតូចមួយខ្ញុំសង្ស័យថាជាយេធីងពួកអញទៅស៊ើបមើលទៅអាចទៅមន្ទីរប៉ែតសិនទៅចាំខ្ញុំស៊ើបឲ្យជាប់លោកស្នងការបានហើយគ្រប់គ្នាផុតគ្រោះថ្នាក់មែនទេមាននរណារបួសអត់ហើយមាននរណាខាតបង់អីទៀតនៅមិនទាន់ដឹងរឿងអ្នកមានរបួសទេចម្បងមនុស្សផ្នែកស៊ើបអង្កេតនៅធ្វើការបានតែបើកហ្វាល់នៅបន្ទប់សូវៀមិនបានប្រហែលគ្មានសល់ហ្វាល់ទេមិនអីទេប្រព័ន្ធបន្ទប់សូវៀរបស់យើងមានហ្វាល់សកួរខ្ញុំនៅបើកបានមិនគួរមានបញ្ហាទេហើយចុះស្ទីបស្លាប់ហើយក្រោយផ្ទុះមិនទាន់ឃើញលោកនាយអើទេលោកនាយអើថាត្រឡប់កុំព្យូទ័រនៅបន្ទប់សូវៀបាទ ATFលោកលាវថាលោកនេះអើមានរបួសព្យាបាលនៅបន្ទប់សង្គ្រោះបន្ទាន់គ្រប់គ្នាកុំឆោឡោអីដនទៅជួបខ្ញុំនៅបន្ទប់ពិនិត្យទៅមើលគេជាមួយគ្នាអ្នកផ្សេងទៀតនៅទីនេះចោះពិនិត្យមើលការខូចខាតតទៅទៀតទទួលបញ្ជាលោកនេះអើធ្ងន់ធ្ងរណាស់តាំងស្ទែបន្តិចទៅណាអាយចាំនៅទីនេះហើយណា
យ៉ាងមិនដែរទៅគេធ្ងន់ធ្ងរខ្លាំងណាស់ត្រូវបញ្ជូនទៅស្នាក់ការធំដើម្បីស្កេនយកអំបែងចេញទីនឹងមានបន្ទប់អ្នកជំងឺសម្រាប់ ATF ឧបករណ៍ពេទ្យច្រើនជាងធានាសុវត្ថិភាពគេបានណាខ្ញុំទៅដែរឯងប្រាប់ទៅមិត្តភក្តិទៅថាលោកនេះអើផ្លាស់មន្ទីរពេទ្យពួកឯងសម្អាតគ្រប់យ៉ាងឲ្យរួចរាល់ចាំរួចហើយខ្ញុំទៅគ្រប់គ្រងកន្លែងធ្វើការខ្លួនឯងទទួលបញ្ជាខាសាន់ទៅទីនឹងតាមបញ្ជាលោកប៉ាហើយគ្រប់យ៉ាងក៏ធ្វើបានសម្រេចហើយដែរកូនប្រាប់ឲ្យគេប្រយ័ត្នខ្លួនផងពេលនេះប៉ូលីសកំពុងតែតាមរកគេ ATF នឹងធ្វើយ៉ាងម៉េចខ្ញុំថាខាសាន់ដឹងច្បាស់ជាងពួកយើងទៅទៀតកុំបារម្ភអីលោកប៉ាគេបន្ទោស ATF រួចហើយសូម្បីតែប្អូនប្រុសក៏គេបាញ់ឲ្យរបួសគិតធ្វើមិនទៀតទេរឿងនេះប៉ាដឹងថាធ្វើយ៉ាងម៉េចហើយទោះយ៉ាងណាមេចាត់ការពេលនេះប្រាប់ឲ្យថាកំពុងប្រជុំមានការអីអត់ទៅលោកប្រធានមានប៉ូលីសមកប្រាប់ថាមករកយេធីងបានហើយប្រាប់គេថានឹងបញ្ញាប់ចេញទៅក្រែងកូនថាប្រយ័ត្នល្អហើយខ្ញុំចេញទៅមើលតាំងសតិបន្តិចទៅកុំធ្វើឲ្យគេសង្ស័យដឹងហើយលោកប៉ូលីសមានអីឲ្យជួយដែរទេអ្នកនាងយេធីងពីព្រឹកមានការបំផ្ទុះនៅ ATF ពួកយើងចង់បានសំណុំរឿងពីអ្នកនាងជួយផ្ដល់ចម្លើយផងទៅបានទេរឿងក្របបែកមកពាក់ព័ន្ធអីជាមួយខ្ញុំគ្រាន់តែសួរបើថាចាំបាច់ជុំមី Twitter ក៏បានដែរណាមិនដល់ថ្នាក់នឹងទេខ្ញុំទៅជាមួយពួកលោកអូខេអរគុណមិញនេះខ្ញុំឃើញដនឃើញថាខ្ញុំមានរបួសជាតិទម្ងន់ពេលទៅវិញមុខជានិយាយប្រាប់អ្នកនៅក្នុងធីមគ្រូពេទ្យលីវជួយប្រាប់មន្ត្រី ATF បន្តិចប្រាប់គេថាលោកនេះអាវត្រូវសម្រាប់តាមដាននៅក្នុងបន្ទប់ ICU ហាមពួកគេមកមើលជាដាច់ខាតបាទខ្ញុំនឹងធ្វើតាមបញ្ជាលោកខ្ញុំទៅសិនហើយចឹងតាមស្រួលចុះម្យ៉ាងទៀតខ្ញុំប្រាប់ពេទ្យដែលទទួលខុសត្រូវនៅទីនេះហើយពួកគេដឹងថាយើងកំពុងធ្វើការគេមកពិនិត្យអ្នកជំងឺមករំខានឯងទេលោកនេះកុំព្យូទ័រទីនេះតភ្ជាប់ទៅទីស្នាក់ការធំ ATF មែនដែរទេមែនទីនេះមានគ្រប់យ៉ាងបើកផ្នែកគ្រប់គ្រងរបស់ឯងបានដើម្បីការពារអ្នក ATF ដឹងថាមានសេវាចេញមកក្រៅទើបខ្ញុំមិនបានតភ្ជាប់កាមេរ៉ាសុវត្ថិភាពរបស់ពួកគេមកឲ្យទេចាំតភ្ជាប់ពីខាងខ្ញុំមកចុះឲ្យតែឯងបានតាក់ទងខ្ញុំនឹងខាសាន់ជាអាចកំបាំងបានគ្រប់ពេលបាទលោកនេះម្យ៉ាងទៀតបត់ឆ្វេងខាងមុខមានផ្លូវសម្ងាត់ឯងអាចទៅកន្លែងចតឡានបានភ្លាមខ្ញុំបានរៀបចំឡានទុកឯងហើយទុកសម្រាប់រត់គេចគ្រោះថ្នាក់ឬក៏មានភារកិច្ចបន្ទាន់អរគុណលោកល្ខោនរឿងនេះត្រូវលេងតទៅទៀតខាងផ្ទះឯងយ៉ាងម៉េចដែរទៅខ្ញុំប្រាប់ពួកគេហើយមិនគួរមានបញ្ហាទេលោកនេះផ្ទុះខ្លាំងណាស់មាននរណាមានរបួសដែរទេពួកគេត្រៀមការយ៉ាងល្អពេលផ្ទុះគ្មាននរណានៅទេហើយក៏គ្មាននរណារបួសដែរឯងសប្បាយចិត្តចុះគ្មាននរណារបួសអញ្ចឹងល្អហើយពួកយើងលេងធំម្លឹងសង្ឃឹមថាខាសាន់នឹងចូលក្រុមស្ដេចស្ទាំងបានចុះឯងមានការអីតាក់ទងខ្ញុំនឹងខាសាន់បានខ្ញុំទៅលើកទឹកចិត្តកូនក្រុមបន្តិចណាលោកនេះក្រៅពីខាសាន់ទៅយេធីងម្នាក់នេះក៏ជាបណ្ដាញរបស់ពួកយើងដែរល្អណាស់ចឹងមែនយូធីឆាប់ទៅតាមរកគេមកអូខេពួកយើងត្រួតពិនិត្យឃើញថាកាតនឹងកញ្ចៅដៃរបស់ហ្វូហុងលៀងធ្វើឲ្យខាសាន់ឆ្លងចូលទៅបានទាំងក្រោយមានការផ្ទុះមាននរណាឃើញដែរទៀតតាមពិនគេជារនុកក្នុងសោះលោកនេះខ្ញុំអាឡាន់យ៉ាងម៉េចរកឃើញអត់រកសពហើយហ្វូងលៀងនៅផ្ទះទេតែឃើញថាសំណុំរឿងសំខាន់និងព័ត៌មានរបស់គេនៅក្នុងកុំព្យូទ័រត្រូវលុបចោលទាំងអស់ហើយប៉ាសពតនិងអត្តសញ្ញាណប័ណ្ណនៅទីនេះទាំងអស់លោកនេះយកកុំព្យូទ័ររបស់គេឲ្យអ្នកជំនាញពិនិត្យហើយឲ្យគ្រប់គ្នាតាមរកគេឲ្យឃើញទទួលបញ្ជាចូលមកលោកនេះមានការអីយើងនាំជើធីងមកមិនក៏នាំនាងមកអាហ្វ្រេតនេះជើថានេះគួរសង្ស័យឡោះឯងចេញសិនទៅបាទទៀតអ្នកនាងយេធីងនាងស្គាល់ជួងយកជើងដែរទេស្គាល់ខាសាន់នឹងឯងមិនក៏នាងស្គាល់គេខ្ញុំមកសម្ភាសនៅ ATF ទើបស្គាល់អូហើយមានម្ដងគេបានជួយខ្ញុំក្រោយពីនឹងនាងមានតាក់ទងគ្នាដែរអត់មិនបានតាក់ទងគ្នាទេតែពេលជួបគ្នាក៏រែកតាក់រហូតហុងកុងជាងៀតសឹងស្លាប់អញ្ចឹងពួកនាងជាមិត្តភក្តិនឹងគ្នាហើយអ្នកសារព័ត៌មានដូចយើងបាននិយាយគ្នាហើយហៅថាមិត្តភក្តិទាំងអស់គេទុកខ្ញុំជាមិត្តភក្តិឬអត់ខ្ញុំមិនដឹងទេ
ពេលនេះម៉ោង 9 ដល់ថ្ងៃត្រង់នាងនៅឯណា ខ្ញុំសរសេរច្បាប់ដើមនៅផ្ទះ មានអ្នកណាធ្វើជាសាក្សីឲ្យនាងបានដែរទេ ប្រធានឈីមខ្ញុំកំពុងបង្ខំធ្វើប្រធានបទមួយគេតែតាមឲ្យខ្ញុំបញ្ញាប់ឡើងច្បាប់ដែរ មិនបានជា Alfred សង្ស័យនាងចឹង គេនិយាយថាដូចជាមានមនុស្សស្រីយកខាសានទៅគូតែជាធីងទើបបាត់ពួកជើងតាមដាន ដូចជាអញ្ចឹងឃើញមិនច្បាស់ទេឃើញមិនច្បាស់ក៏នាំគេមកសួរយូរហើយមិនឃើញបានអីមុខជាគ្មានតម្រុយទេកុំឲ្យខាត់ពេលដោះលែងគេទៅជួយគ្នាតាមរកហ្វូហុងលៀងឲ្យឃើញល្អជាងណា ទៅទូបញ្ជា បងតាមុនផ្ទុះបងនៅឯណា មុនផ្ទុះហើយខ្ញុំនៅបន្ទប់ជាន់ទី5តែជារបស់នៅរ៉ុកកឺរយហើយក៏លឺសំឡេងលន់ក្តាំងកណ្ដឹងការ៉ូខ្ញុំតែបន្ទប់វិញឃើញថាគ្មានអ្នកណានៅតែបញ្ញាប់រត់ចុះមក ហើយបងជួបខាសាន់ពេលណា ខ្ញុំចាំមកខាងក្រោមតែបានជប់ខាសាន់រយហើយខ្ញុំឃើញគេពីរអ្នកបងប្អូនបានផ្ចង់កំភ្លើងដាក់គ្នាពេលនោះមិនតដឹងទេថាមានរឿងអីតែខ្ញុំក៏រៀបរៀងភ្លាម ចុះបន្ទាប់មកទៀត រួចហើយខាសាន់ក៏រត់អាហ្វ្រេតរេរាំងគេរួចហើយខាសាន់ក៏បាញ់អាហ្វ្រេតប្អូនគេខ្ញុំរវល់តែភ័យតែខ្ញុំឃើញថាមានឡានតូចមួយមកយកខាសាន់ទៅ ហើយបងឃើញទេថាអ្នកដែលបើកឡានជាអ្នកណា ឡាននឹងនៅឆ្ងាយហើយបើកលឿនមើលមិនឃើញទេថាអ្នកណាបើកហើយអាហ្វ្រេតចាំមិនទៅហើយក ុំបារម្ភអីខាងនឹងប្រាប់ថាយកក្បាលគ្រាប់ចេញហើយរបួសមិនធ្ងន់ធ្ងរទេលោកនេះឲ្យសំណាងអាក្រក់ជាងឆ្ងាយណាស់គាត់របួសធ្ងន់ហើយព្យាបាលនៅបន្ទប់ ICU ស្នាក់ការធំទៀត ខ្ញុំផ្ដោតចម្លើយរួចហើយតែមើលអាហ្វ្រេតតែ បានបណ្ដោះថាខាសាន់ស្ហៅដល់ថ្នាក់នេះសោះក្រោយពីគេត្រូវគ្រាប់គេបែរជាប្រែប្រួលអស់ យេថេង មានការអីម្ដង នាងមកយកខាសាន់មែនទេ អត់ទេខ្ញុំនិយាយផ្ដាល់ចម្លើយអស់ហើយ ខ្ញុំដឹងថាជានាងពិតជានាងបើមិនមែនជានាងតែស្រីណាមកយកខាសាន់នោះ គ្រាន់តែជាការកាក់ស្មានរបស់នាងតែប៉ុណ្ណោះខ្ញុំមិនចាំបាច់ត្រូវឆ្លើយទេបើនាងជឿជាក់ថាជាខ្ញុំនោះគឺប្រាប់មិត្តរួមការងារនាងទៅមកសួរខ្ញុំធ្វើអីតាមពិតនាងក៏ចង់ឲ្យខាសាន់រត់រួចដែរមែនទេ បើមិនឆ្លើយក៏មិនអីដែរយ៉ាងហោចណាស់ក៏គួរតែប្រាប់ខ្ញុំថាគេមានសុវត្ថិភាពទេគេមិនអីទេមែនទេ បើខ្ញុំឆ្លើយនឹងនាងនោះបញ្ជាក់ថាខ្ញុំសារភាពថាខ្ញុំជាគ្នាគេហើយខ្ញុំនៅអះអាងដោយពេលមុនកុំមកសួរខ្ញុំទីបើខាសាន់ចង់ឲ្យនាងដឹងគេមកជាប្រាប់នាងខ្លួនឯងដល់ពេលនេះហើយនាងនៅមិនទាន់ដឹងទៀតបញ្ជាក់ថាគេមិនចង់ឲ្យនាងដឹង អេមកហើយ មែនហើយចាំមិនដែរមិនអីធ្ងន់ធ្ងរទេមែនទេ យកគ្រាប់ចេញបានហើយអត់ប៉ះដល់ឆ្អឹងបើថាមិនប៉ះពាល់ដល់ការប្រើដៃទេ អមស្រីនៅមិនតាន់មកទេគាត់ដឹងរឿងលោករបួសហើយណី ម៉ាក់មកហើយទៅទិញរបស់5ឲ្យខ្ញុំតែមិនបានប្រាប់ទេថាហេតុអីបានត្រូវគ្រាប់ វាពិបាកនិយាយណាស់ មិនក៏បែបនេះមិញផ្ដោតចម្លើយមិនស្រួលចិត្តដែរ មិននេះខ្ញុំជួបយេថេងនៅកន្លែងចតឡាន ATF មិនដោះលែងនាងហើយគេនិយាយអីជាមួយនាងមិនទី ខ្ញុំសួរគេថាខាសាន់ណៃណាគេសុខសប្បាយទេយេថេងក៏ប្រាប់ខ្ញុំថាបើខាសាន់មិនមករកខ្ញុំក៏បញ្ជាក់ថាគេមិនចង់ឲ្យខ្ញុំដឹង បញ្ជាក់ថាបងធំមិនចង់ជួបនាងហើយ Alfred ខ្ញុំសង្ស័យថាពីរអ្នកនឹងនៅជាមួយគ្នាពិតមែន ហួហាច់មែនតើឲ្យមនុស្សស្រីមកយកនឹងហ៎មិនខ្មាស់គេទេអីធ្វើបើខ្ញុំមើលមិនសូវច្បាស់តែខ្ញុំជឿថាបងធំនិយាយធីងមានអីនឹងគ្នាហើយបងធំផុតពីស្លាប់មកប្រែប្រួលអស់គាត់មកវិញគិតតែពីការសងសឹកខ្លាចជាមនុស្សលែងចេះគិតគាត់ចង់សម្លាប់លោកនាយអៅហើយតែដាក់គ្រាប់បែកនៅ ATS មិនខ្វល់ពីជីវិតគ្រប់គ្នាសូម្បីតែខ្ញុំជាប្អូនប្រុសគាត់នៅចង់រត់គេចខ្ញុំព្យាយាមបញ្ឈប់គាត់នៅហ៊ានបាញ់ខ្ញុំនាងល្អម្លឹងហើយនៅមានថ្មីទៀតខ្ញុំអស់ទ្រាំហើយ អាជីឯងថាម៉េច ម៉ា ណាឯងថាបងឯងបាញ់ឯងអញ្ចឹងហ៎គេបាញ់ឯងពិតមែនណាការពិតរឿងរ៉ាវវាយ៉ាងម៉េចទៅហេតុអីក៏គេត្រូវបាញ់ឯងនិយាយប្រាប់ម៉ាក់ភ្លាមមក បងធំទៅដាក់គ្រាប់បាញ់នៅ ATS ខ្ញុំបញ្ឈប់គាត់ក៏ទិញកំភ្លើងមកបាញ់ខ្ញុំម៉ា
ម៉ាក់ធ្លាប់ថាបងធំគ្មានផ្លូវបាញ់ខ្ញុំទេតែការពិតគាត់បានធ្វើហើយសូម្បីតែខ្ញុំជាប្អូនប្រុសក៏គាត់បាញ់ពេលនេះបងធំខ្វះការគិតមានរឿងតោះចិត្តអីក៏មិនគួរធ្វើបែបនេះធ្វើឲ្យ Jessica ត្រូវផ្អាកការងារព្រោះគាត់នៅតែមានស្រីផ្សេងទៀតម៉ាក់5តិចមកមើលមិនក៏បងធំធ្វើការសំទោសផងណាកូនប្រុសអ៊ំធ្វើខុសលើក្មួយខ្លាំងពិតមែនកូនធ្វើការយ៉ាងម៉េចបានជាប្រហែលបែបនេះប្រាប់ឲ្យវិញទៅផ្លូវខាងកូនបែកទៅទ្វារធំតែម្ដងខ្ញុំឃើញថាយូរហើយនៅមិនឃើញចេញមកទៀតខ្ញុំខ្លាចគេមានរឿងពេលនេះគេឃើញហើយកូនធ្វើយ៉ាងម៉េចទៀតធ្វើបែបនេះវាប្រថុយណាស់ធ្វើឲ្យពួកយើងលំបាកតែជាមួយដែរបាទត្រូវគេចាប់បានកាន់តែស្មុគស្មាញណាខ្ញុំគ្រាន់តែសាប់បថុយមើលប៉ុណ្ណោះម្យ៉ាងទៀតពួកនឹងចាំខ្ញុំមិនបានទេពួកគេគ្រាន់តែស្មានមិនក៏ពួកនឹងមិនស្មានថាជាខ្ញុំដែរទៅព្រោះប្អូនប្រុសគេដឹងថាខ្ញុំស្និទ្ធស្នាលជាមួយខាសាន់បាញ់ប្អូនប្រុសគេឲ្យរបួសប្អូនប្រុសគេក៏មករករឿងខ្ញុំបាទចំណាំខ្ញុំបានមែនមិនក៏គេដោះលែងខ្ញុំប៉ាពេលណាប៉ាទុកចិត្តខាសាន់លោកប៉ាបណ្ដោយឲ្យគេតាមយថាកម្មអីខាសាន់គ្មានមេតោងឲ្យពិតមែនឲ្យគេលាក់ខ្លួនយូរទេពេលនេះពួក ATS ឆៃរមកដល់ទីនេះហើយឲ្យគេលាក់ខ្លួននៅខាងក្រៅមួយរយៈទៅកូនទៅប្រាប់គេប៉ារៀបចំគម្រោងឲ្យគេរួចហើយចាំទៅរកគេកូនទៅលួងលោមគេបន្តិចទៅខ្ញុំសាកមើលមិនដឹងថាលួងលោមគេបានឬអត់ប្រយ័ត្នផងកុំឲ្យនរណាតាមដានទៀតដឹងហើយគាត់អាចជន់ជាចាំងចូលក្រុមមែននេះគ្មានផ្លូវទេដំបូងរកប្រធានបទលំបាកឲ្យគេភ័យមាននរណាវាបែកចិត្តធ្វើពិតមែនមនុស្សដូចខ្ញុំមិនជឿនរណាទាំងអស់អ្នកក្រៅកាន់តែមិនជឿវាធ្វើគ្រប់យ៉ាងដើម្បីចូលស្ដេចស្ទាំងឲ្យបានវាត្រូវតែមានអីលើសពីនេះខ្ញុំក៏មានអារម្មណ៍ថាម្នាក់នេះមានបញ្ហាវាធ្វើឲ្យ ATS តាមស៊ើបមកដល់ទីនេះបើទុកវាមុខជាស្មុគស្មាញយើងមិនព្រមឲ្យវាចូលក្បែរទីបានលោកកលាសម្ដីយាយធីងពិតជាមិនពេញចិត្តហើយលោកប្រាប់នាងថាម៉េចចាំប្រាប់អីទៅរកឱកាសឲ្យវាធ្វើជាពពែទទួលបាបធ្វើឲ្យដូចឧបទ្ទហេតុទៅប៉ុណ្ណឹងចប់រឿងហើយឈុំណែម៉ាក់នៅហៅខ្ញុំថាម៉ាក់ឯងនៅទុកអាពៅជាប្អូនប្រុសឯងអត់មិនក៏ឯងបាញ់ប្អូនប្រុសនៅគិតដល់សម្ព័ន្ធភាពបងប្អូនដែរទេខ្ញុំនឹងថាធ្វើយ៉ាងម៉េចទេយ៉ាងមិនក៏ធ្វើបែបនេះមិនបានអស់ច្រកក៏បាញ់ប្អូនមិនបានគេជាប្អូនឯងជាប្អូនប្រុសបង្កើតរបស់ឯងបើឯងបាញ់ប្អូនប្រុសតស្លាប់ធ្វើយ៉ាងម៉េចឯងនៅជាមនុស្សអត់ឬមួយដើម្បីសងសឹកគ្មានខ្វល់អ្វីសោះតើមែនទេម្យ៉ាងទៀតពេលឯងឲ្យម៉ាក់យកកណ្ដាលនឹងឲ្យ Jessica ឯងគិតឲ្យមែនទេថាទៅដាក់គ្រាប់បែកនៅ ATF ម៉ាក់មិនគួរជួយឯងទេតាំងពីដើមដល់ចប់ឯងបោកម៉ាក់ប្រើឯងធ្វើឲ្យម៉ាក់អស់សង្ឃឹមណាស់អ៊ំស្រីមិនមែនពេលនេះនិយាយទេនេះជារឿងរបស់យើងម៉ែកូនពីមុននេះដែលឯងរត់មកម៉ាក់ក៏ជ្រុលសប្បាយចិត្តគិតថាឯងត្រូវមានហេតុផលហើយឯងប្រហែលជាបណ្ដាញតែម៉ាក់ក៏ឃើញច្បាស់ហើយថាឯងប្រែប្រួលច្រើនពិតមែនឯងប្រែប្រួលដូចមនុស្សម្នាក់ផ្សេងឯងមិនមែនកូនប្រុសសែនល្អរបស់ម៉ាក់ទៀតទេ
មិននិយាយអីសោះធម្មតាឯងចូលចិត្តប្រកែកណាស់មែនទេនិយាយមកថាម៉ាក់កំពុងយល់ច្រឡំលើឯង ស្រេចតែមកនិយាយទៅហើយក៏មករកខ្ញុំនិយាយទៀត ថាម៉េចឯងថាម៉េច មិនជួយទីខ្ញុំនឹងចេញពីហុងកុងមិនបានជួបបាក់ទៀតទេ លែងជួបគ្នាទៀតហើយចង់ថាលែងខ្វល់ពីម៉ាក់ហើយអញ្ចឹងហីឯងទៅជាមួយនាងមែនទេដឹងទេចេស៊ីកាត្រូវឈឺចិត្តព្រោះឯងប៉ុណ្ណាសូម្បីតែនាងក៏ឯងមិនខ្វល់ទេឯងនេះចិត្តសាហាវណាស់ឯងទៅឯងជាមនុស្សចិត្តអាក្រក់ចិត្តខ្មៅខ្ញុំមិនចង់ឃើញឯងទៀតទេទៅខ្ញុំទុកថាមិនដែលបង្កើតឯងមកទេលោកត្រូវអត់ធ្មត់ណាស់ខ្ញុំដឹងថាលោកឈឺចិត្តណាស់តែបើដល់ពេលពួកគេនឹងយល់ ហើយឈឺជាងហើយគេចង់បែបណាហើយដល់ពេលណាទើបមានប្រាប់វាខ្ញុំទ្រាំលេងបានហើយដឹងទេ ខ្ញុំនិយាយអស់ហើយតែលោកត្រូវអត់ធ្មត់បន្តិចមិនអញ្ចឹងគ្រប់យ៉ាងនៅរលាយអស់ ខ្ញុំបានសំណុំរឿងអាប់ដេតមកហើយខាសាន់ចេញពីហុងកុងគោលដៅគឺអាស៊ីខាងត្បូងហើយខ្ញុំក៏បានតាក់ទងនឹងអង្គភាពដែលពាក់ព័ន្ធរួចអស់ទៅហើយពួកគេប្រកាសជាជួយយើងតាមរកខាសាន់ BUT នាងចាំតាក់ទងពួកគេផងណា Yes sir ពេលនេះត្រូវតាមរកហ្វូហុងលៀងនៅហុងកុង Ben ជួបអីខ្លះដែរអត់អ្នកជំនាញពិនិត្យកុំព្យូទ័ររបស់គេហើយសំណុំរឿងត្រូវលុបអស់ហៅមិនបានទេយើងពិនិត្យកាមេរ៉ានៅកន្លែងស្នាក់របស់គេអត់ឃើញគេចេញទៅណាទេ ទូរស័ព្ទកាត credit កាតឆ្លងគ្រប់យ៉ាងនៅធនាគារប្រើបានទេ គេមិនបានឆ្លងដែនទេសួរអ្នកផ្ទះនិងមិត្តភ័ក្តិរបស់គេក៏គ្មាននរណាជួបគេដែរ ទៅមិនរួចទេដែលគេពូនស្កាត់ជ្រាបបែបនេះ ដឹងខ្លួនហើយអី លើមីនអមិនបានជាខ្ញុំនៅទីនេះមកចុកខ្ញុំសន្លប់មានរឿងអីទៅ ដល់ពេលនេះហើយឯងនៅមិនតាន់ដឹងទេអីថាខ្ញុំបោកឯង5មករហូតតាមពិតខ្ញុំសម្លឹងមើលឯងទុកហើយតែប្រវិធីទៅស្គាល់ឯងដែលឯងសន្លប់ព្រោះខ្ញុំដាក់ថ្នាំល្ងុយដេកក្នុងបបរឲ្យឯងញ៉ាំ សាកភ្លុំមើលទៅ ញ៉ាំមិនច្រើនទេ មិនមែនព្រោះតែឯងមកជាតែដាក់គ្រាប់បែកនៅ ATS មិនបានទេ នឹងដាក់គ្រាប់បែកនៅ ATS ហើយចាប់ខ្ញុំធ្វើទៅ កុំបារម្ភអីឯងខំជួយការងារមិនតិចខ្ញុំមិនឲ្យឯងស្លាប់ងាយៗទេ លេងខ្ញុំទៅប្រាប់ថៃលេងនឹងចង់ធ្វើអី ស្អីគេនឹងចាក់ស្អីឲ្យខ្ញុំកុំណាដាក់កុំប្រាប់ តទៅអស់ការងារនាងហើយនាងទៅវិញចុះ ឲ្យខ្ញុំទៅរាយការណ៍ប្រាប់ប្រធានខ្លួនឯងបានដែរទេ បើប្រធានចង់ជួបនាងមកជួបខ្លួនឯងហើយនាងត្រឡប់ទៅរាយការណ៍ប្រាប់ឈៀវឈិនហឹងវិញល្អជាង
មិនបានទេឲ្យគេទៅច្បាប់នេះមិនបានទេខ្ញុំនៅស្ងៀមមិនបានជាដាច់ខាតលោកចង់ហៅខ្ញុំមក យ៉ាងម៉េចជួយចូលចឹងរបស់ឯងគិតបែបណា វាខ្លាំងម្លឹកខ្ញុំត្រូវយកវាឲ្យធ្វើការថ្វាយជីវិតចំពោះអង្គភាពស្ម័គ្រស្លាប់ល្អជាង ឯងកុំធ្វើអីសោះគេមានសក្តានុពលលោកជួយការងារជាងសិនទៅយើងចង់ជុំគេបន្តិច វាគ្រាន់តែជាក្មេងម្សិលមិញមិនលោកចង់ជួបវា មែនហើយជួយចាត់ការផងទៅ បាទទៀត អ្នកទាំងអស់គ្នាខ្ញុំពិតជាសប្បាយចិត្តណាស់ដែលបានប្រកាសថារោងចក្រផលិតថ្នាំរបស់យើងជួបក្តីសម្រេចក្នុងការអភិវឌ្ឍថ្នាំថ្មីឆ្លងកាត់ការវិនិច្ឆ័យខាងគ្លីនិកបានអះអាងថានឹងព្យាបាលជំងឺផ្ដាសាយក្រហមលំដាប់ពូជដែលរីកត្បាតខ្លាំងនៅអាស៊ីខាងកើតឈានខាងត្បូងដើម្បីកុំឲ្យរីករាលដាលខាងរោងចក្ររបស់យើងបានបង្ខំផលិតវ៉ាក់សាំងប្រភេទថ្មីនេះដើម្បីប្រគល់ឲ្យដែលដីទើបអភិវឌ្ឍហ្វ្រីក្រៅពីបរិច្ចាគថ្នាំហើយនោះរោងចក្រផលិតថ្នាំរបស់យើងនឹងបរិច្ចាគលុយដល់អង្គការមនុស្សធម៌ចំនួន$1 លានដើម្បីជួយជំរុញគ្រោះជេស៊ីកាអូលោកកូនស្រីសំណាញ់របស់ខ្ញុំជេស៊ីកា ថតរូបជាមួយអ្នកនាងបានទេ បាទមក លោកចុងអ្នកនាងទទួលស្នងពីលោកបន្តដែរទេ នាងធំហើយរឿងនេះស្រេចលើនាងចុះតែកូនស្រីខ្ញុំកតញ្ញូណាស់ជួយការងារខ្ញុំបានច្រើន ហ៎មើលខាងនេះ មើលខាងនេះមកញញឹម ជួយញញឹមទៅផងទៅ ខ្ញុំក៏មកឲ្យហើយនិយាយគ្នាបានហើយនៅខ្ញុំចង់ដឹងថាប៉ាមានផានការអី មិនចាំបាច់បញ្ញាប់ដល់ម្លឹងទេថតរូបសិនទៅកូនចាំនិយាយគ្នាពីក្រោយមកអង្គុយចូលសិនមកថ្ងៃនេះប៉ាពិតជាមានក្តីសុខណាស់ដែលកូនមករកប៉ាដោយខ្លួនឯង កុំកានកុងប៉ាទទួលពាក្យថានឹងចាត់ការឲ្យខ្ញុំទៅខ្ញុំមកខ្ញុំចង់ដឹងថាប៉ាមានកម្រងយ៉ាងម៉េច កូនសំដៅលើជុងយកចឹងហ៎ ខ្ញុំឃើញខាសាន់នៅជាមួយនឹងយេថេងហើយខ្ញុំដឹងថាគេនៅជាមួយមនុស្សរបស់ប៉ាខ្ញុំចង់ដឹងថាគេយ៉ាងម៉េចដែរ ពេលនេះគឺគេសុខសប្បាយកូនកុំបារម្ភ ពេលមុនប៉ាក៏និយាយបែបនេះឲ្យខ្ញុំជឿយ៉ាងម៉េចបានប៉ាគ្មានរក្សាសម្ដីសោះ លើកមុនគឺខុសគ្នាលើកមុនគឺប៉ាមិនអាចគ្រប់គ្រងដោយរេចបានមិនបានដោយត្រង់នឹងហើយហាមគឺយ៉ាងម៉េចបានលើកនេះគឺមិនដូចគ្នាឡើយវាហ៊ានធ្វើឲ្យកូនប៉ាខឹងគេមិនខ្លាចកូនមិនចាប់អារម្មណ៍ពីប៉ាកូនខឹងប៉ាយូរយ៉ាងនេះប៉ាពិតជាឈឺចិត្តណាស់ហើយប៉ាសប្បាយចិត្តណាស់ណាកុំទាស់គ្នាជាមួយប៉ាអីយើងពីអ្នកឪពុកកូនស្រឡាញ់គ្នាមករហូតតាំងពីតូចដល់ធំគឺកូនស្ដាប់បង្គាប់ប៉ាណាស់ប៉ាមិនចង់ឃើញកូនបែបហ្នឹងទេ ចាមកពេលខ្ញុំស្ដាប់បង្គាប់ប៉ាខ្លាំងពេកឲ្យប៉ាចាត់ការឲ្យគ្រប់យ៉ាងការរៀនសូត្រការធ្វើការត្រូវរើសចូល ATS ព្រោះធ្វើតាមបញ្ជារបស់ប៉ាខ្ញុំមិនដែលគិតទេថាវាត្រូវឬខុសឲ្យតែប៉ាប្រាប់ឲ្យធ្វើខ្ញុំនឹងធ្វើតាម ប៉ាដឹងកូនជួយប៉ាមករហូតមិនចឹងមិននឹងអាចរលូនបែបហ្នឹង ប៉ាឲ្យខ្ញុំសម្អាតរឿងយេថេងនិងឆេថេនហឹងបានខ្ញុំក៏ធ្វើឲ្យរាល់ខ្ញុំខ្លាចខាសាន់រ៉ូបរបស់ឈើចេញហៅឃើញខ្ញុំក៏ប្រាប់ឲ្យគេទៅកន្លែងផ្សេង ត្រានេះប្រឡាក់ហើយណាគ្រាន់តែទៅទឹកទេបានបងជិះទេមកប្រាប់ថាអ៊ីរិចនឹងដល់ជួបតម្រុយថ្មីឲ្យពួកយើងទៅជួយ សាស្ត្រាចារ្យវាងមកប្រកល់ខ្លួននៅ ATF អ្វីបើពួកយើងនៅមានគ្រោះថ្នាក់ក៏នៅលួចទៅដាក់គ្រឿងតាមដានដើម្បីការពារយ៉ាងពេលសម្រាប់សាស្ត្រាចារ្យវាងនៅបន្ទប់សាកសីបានតែប៉ះកណ្ដឹងប្រកាសអាសន្នខ្ញុំក៏ប្រើល្បិចនៅលើអេក្រង់ជួយបិទបាំងឲ្យគេ គាត់នឹងប្រកាសអាសន្នចេញមកពីត្រង់ណា ជាន់ទី3កន្លែងស្នាក់របស់វ៉ាគូជូ កាមេរ៉ាគ្មានបញ្ហាទេអាចទៅរួចទេសេវាខ្លះធ្លុយទោះទៅដល់រឿងរបស់សេបហៅទើបខ្ញុំដឹងថាធ្វើខ្លះធ្លុយថ្ងៃនឹងខាសាន់ប្រាប់ថាមានភារកិច្ចទៅក្រៅខ្ញុំមិននឹកស្មានថាគេនាំសាស្ត្រាចារ្យវាងទៅសេបហៅនេះលោកបញ្ញាប់តាណាមិនទៅជាមួយធីមការងារទេ អូខ្ញុំចេញក្រៅជូនអីខ្ញុំមានការបន្ទាន់ ធ្វើអីពេលខ្ញុំឃើញសញ្ញាតាមដានសាស្ត្រាចារ្យវាងលេចឡើងខ្ញុំតាមដានមើលហើយបញ្ញាប់យកអស័យដ្ឋានសេបហៅបញ្ជូនឲ្យប៉ា
ក្រោយមកទៅខ្ញុំដឹងថាភារកិច្ចពិសេសរបស់ខាសាន់គឺការពារសាស្ត្រាចារ្យវាងយឺតពេលហើយទោះខ្ញុំដឹងក៏ហួសពេលខ្ញុំសោកស្ដាយបំផុតគឺប្រាប់ប៉ាពីអស័យដ្ឋានសេពហើយខ្ញុំសោកស្ដាយបើខ្ញុំមិនប្រាប់លោកប៉ាខាសាន់មកជាមន្ត្រីក្របខ្ញុំក៏មិនបានរងទុក្ខវេទនាបែបនេះលោកប៉ាខ្ញុំធ្វើដើម្បីលោកប៉ាមកជាច្រើនមិនអាចត្រូវការអ្វីតបស្នងខ្ញុំគ្រាន់តែចង់នៅជាមួយនឹងខាសាន់ខ្ញុំមិនចង់ឲ្យលោកប៉ាសម្លាប់គេលោកប៉ាទទួលពាក្យនឹងខ្ញុំថាមិនសម្លាប់គេលោកប៉ាក៏ហក់ខ្ញុំលោកប៉ាជាអ្នកបញ្ជាសម្រាប់ខាសាន់រឿងលើកមុនក៏ប៉ាមិនចង់ធ្វើដែរតែវាហួសពីការប៉ាន់ស្មានឲ្យវាហីចណារឿងកន្លងហួសហើយកុំរំលឹកទៀតអីយើងគិតរឿងទៅមុខទៅមិនឡទេពេលនោះបើគ្មានរឿងនឹងទីខាសាន់ក៏មិនអាចមកនៅខាងប៉ាបានដែរហើយនៅពេលនេះគឺកូនហើយនឹងគេដើរភ្លេចតែមួយកូនចង់នៅជាមួយខាសាន់ក៏ប៉ាមិនហាមឃាត់ដែរតើទៅកូនពីរនាក់មកជួយគ្នាធ្វើការណែសម្រាប់ថាប៉ាទទួលពាក្យនឹងកូនប៉ានឹងធ្វើល្អជាមួយគេលុបលាងកំហុសដែលប៉ាបានធ្វើយល់ព្រមដែរទេនឹងយ៉ាងម៉េចអីធ្វើអែមក៏ប៉ាការងារកូនកុំតន់ទៅធ្វើអីមកជួយការងារប៉ាសិនតើទៅកូននឹងខាសាន់នឹងបាននៅចិត្តគ្នាហើយប៉ានឹងចាំមើលចិត្តរបស់ខាសាន់ប្រសើរឡើងនឹងរៀបផែនការឲ្យបានល្អយ៉ាងម៉េចដែរកូនយល់ស្របដែរទេនឹងខ្ញុំចាំមើលសិនប៉ាធ្វើយ៉ាងម៉េចរួចឲ្យខ្ញុំសម្រេចចិត្តបាទកូនក៏បានដឹងដែរថាប៉ាខ្វល់ពីកូនប៉ុណ្ណានៅពេលដែលខាសាន់មកនៅជំនួសពួកជើងនោះអភ័យទោសឲ្យប៉ាបានអត់យ៉ាងម៉េចដែរលោកចុងសាស្ត្រាចារ្យចេញមកសុំជួបខ្ញុំទៅឥឡូវនេះជេស៊ីកាពេលនេះគឺប៉ាមានការកូនទៅវិញសិនទៅរឿងគម្រោងការងាររបស់ខាសាន់ប៉ាយកការពេញចិត្តរបស់កូននឹងអះអាងដោយទង្វើមិនចេះតែនិយាយទីណាកុំបារម្ភអីចាំជួបគ្នាលោកចុងម៉ាស៊ីននេះយ៉ាងម៉េចដែរសភាពរាងកាយគេមិនអន់ទេលទ្ធផលពិនិត្យច្បងគួរឲ្យពេញចិត្តណាស់សមជួយយើងដល់ពិសោធន៍ណាលនណាជីងគម្រោងការរបស់ខ្ញុំបានត្រៀមជាង10ឆ្នាំមកហើយទីមកផុតថ្ងៃនេះបានប្រតិបត្តិការជាង10ឆ្នាំហើយកាលពីច្រើនឆ្នាំមុនអ្នកវិនិច្ឆ័យនៅតៃវ៉ាន់ដុកទ័រជឿបានបាត់បង់ជីវិតអ្នកវិនិច្ឆ័យទាំងអស់ក៏បានឈប់គាំងតរតែពេលនេះឯងក៏បានចាប់ផ្ដើមសារជាថ្មីនេះហៅថារីកចម្រើនណាស់លើកនេះមកជាបានសម្រេចលោកប្រធានចង់ជួបឯងមកតាមខ្ញុំមិនក៏សុកចង់ជួបខាសាន់គេថាចង់ជួបប្រធានប៉ាក៏ជួយចាត់ការឲ្យខ្ញុំទៅដែរលោកប្រធានចង់ជួបតែគេម្នាក់យ៉ាងម៉េចបើខ្លាចមិនទៅក៏បានដែរតាំងពីខ្ញុំដើរចេញពី ATM មកក៏មិនទៅគ្មានហេតុផលឲ្យខ្ញុំមកទៅទេចាប់ទៅលោកជុងខ្ញុំនាំជួងយកជើងមកហើយលោកអង្គុយចុះទៅខាសាន់ពួកលោកស្គាល់គ្នារឿងនេះចាំតែជួយប្រាប់ឯងចុះពួកឯងចេញទៅបើមិនមែនព្រោះតែខ្ញុំឯងមកជាមិនបានចូលអង្គភាពឡើយឯងគឺជាមនុស្សដែលក្លាហានឆ្លៀសវៃជាមនុស្សដែលពូកែមិនមានច្រើនឡើយនៅឯធាស្ដាយណាមិនចេះប្រើមនុស្សពូកែនៅជាមួយខ្ញុំឯងបានបញ្ចេញសមត្ថភាពចាស់ជាមិនខាតនៃរបស់លោកគឺព្រមឲ្យឱកាសខ្ញុំធ្វើទេមិនចាំបាច់បញ្ញាពីឡើយឯងទើបតែបំទូ ATM នឹងបាញ់ពងប្រឲ្យរបួសចិត្តឯងមិនទាន់នឹងណូខ្ញុំយល់ចិត្តកូនចៅច្បាស់ណាស់ចាំឲ្យចិត្តឯងនឹងណូសិនចាំរៀបគម្រោងការឲ្យឯងដោយសមត្ថភាពរបស់ឯងពិតជាអាចធ្វើបាន
លើកនេះហៅខ្ញុំមកដើម្បីអីខ្ញុំគ្រាន់តែចង់និយាយជាមួយឯងចេះសិកាដឹងទេសំណួរនេះខ្ញុំដឹងថាឯងពិតជាសួរឯងទៅនិយាយជាមួយនាងឲ្យដឹងរឿងសិនចុះ ខាសាន់មក មុននេះខ្ញុំបានជួបប៉ានាង លោកជួបគាត់ហើយគាត់និយាយអីជាមួយលោកដែរ ប្រាប់ខ្ញុំតាមត្រង់មកកុំខកខ្ញុំណានាងពាក់ព័ន្ធជាមួយស្ដេចស្ទាំងមែនទេ ថ្ងៃនឹងដែលខ្ញុំដាក់គ្រឿងតាមដានដើម្បីតាមរកសាស្ត្រាចារ្យវាងខ្ញុំមិនស្មានថាលោកនាយអាចបញ្ជាលោកឲ្យទៅសេពហៅបើសិនជាដឹងថាលោកទៅខ្ញុំគ្មានផ្លូវប្រាប់អាស័យដ្ឋានសេពហៅទៅគេទេពេលដែលលោកប៉ាបញ្ជាដេរិចឲ្យទៅសេពហៅខ្ញុំហាមលែងតន់ទៅហើយគ្រប់យ៉ាងបកក្រោយលេខបានហើយលោកនាយអាចយ៉ាងម៉េចដែរ ត្រូវតាមរកខាសាន់ឲ្យឃើញមានដំណឹងថ្មីហើយ ពួក នោះ គេកំពុងត្រួតពិនិត្យកន្លែងកាត់ហេតុចំណែកឈាមដែលឃើញខាងកសបច្ច័យអះអាងឲ្យថាជារបស់ខាសាន់ពេលខ្ញុំដឹងថាលោកត្រូវដេរិចចាប់ខ្លួនទៅខ្ញុំជាយាមតាក់ទងលោកប៉ាប្រាប់ឲ្យដោះលែងលោកតែលោកប៉ាមិនព្រមលើកទូរស័ព្ទខ្ញុំតែសាន់ណាស់ទើបមិនខ្វល់ពីអ្វីទាំងអស់ខ្ញុំនឹកឃើញថាក្នុងគម្រោងហ្គាសពុលមានឈ្មោះផៅធីងដែលអាចជួយបានទើបខ្ញុំប្រាប់ដំណឹងទៅលោកនាយអាវឲ្យគ្រប់គ្នាទៅតាមរកលោកតែលោកនាយអាវមិនជឿស្រាប់នឹងគំនិតរបស់ខ្ញុំលោកនាយអាវដែលសាស្ត្រាចារ្យប្រាប់ថាពួកស្ដេចស្ទាំងបញ្ជូនតំណែងទៅខ្វាងជ័យខ្ញុំតាមដំរីតាមផ្លូវទឹកខ្ញុំរកបណ្ដាញស៊ើបតាមខ្សែផ្លូវនេះមានម្នាក់ឈ្មោះផៅធីង គិតថាធ្វើបែបនេះមានប្រយោជន៍នេះនាងគិតថាពួកវាយកខាសាន់ទៅចិនអញ្ចឹង ហើយពេលវេលាក៏កន្លងផុតទៅតើតែខ្ញុំមិនបានដំណឹងពីលោកពេលនឹងខ្ញុំច្បឹកច្បល់ណាស់ខ្ញុំគ្មានច្រកតែទៅរកលោកប៉ាទៀតនៅទីបំផុតគាត់ក៏លើកទូរស័ព្ទខ្ញុំមកគេណៃណាតែប៉ាមិនព្រមប្រាប់ថាយកលោកទៅលាក់ទុកណៃណាលោកប៉ាខ្ញុំដឹងថាប៉ាគិតយ៉ាងម៉េចប៉ាមិនចាក់ខ្ញុំចូលទៅរវល់តែខ្ញុំប្រាប់ប៉ាទៅណាទោះជាជ្រែកដីពេញហុងកុងក៏ខ្ញុំត្រូវទៅតាមរកខាសាន់ឲ្យឃើញ មិនក៏មួម៉ៅអេដល់ម្លឹងនឹងជាប៉ារបស់នាងណា ពេលនឹងខ្ញុំខឹងណាស់ហើយខ្លាចណាស់ខ្ញុំខ្លាចលោកមានគ្រោះថ្នាក់ទើបខ្ញុំសម្រេចចិត្តទៅស៊ើបរកដល់ខ្លួនឯងប៉ុន្តែមិនបានផលកាលមកថ្ងៃបន្ទាប់មានលេខមិនស្គាល់ទេមកផ្ដល់ដំណឹងឲ្យ ATF ថាមានដំណឹងរបស់លោកពេលនឹងខ្ញុំគិតថានៅមានសង្ឃឹមខ្ញុំមិនខ្វល់ពីគ្រោះថ្នាក់តែរកលោកប៉ាប្រាប់ថាកុំធ្វើបាបលោកគាត់ទទួលពាក្យថាមិនសម្លាប់លោកតែគាត់ក៏ហក់ខ្ញុំពេលឃើញលោកត្រូវគេបាញ់ខ្ញុំជាមិនចាញ់ទេពេលដឹងខ្ញុំដូចត្រូវកំបិតខ្ញុំឈឺចាប់ខឹងលោកប៉ាណាស់គាត់ទទួលពាក្យថាមិនសម្លាប់លោកតែគាត់បែរជាមិនរក្សាសម្ដីខ្ញុំឆ្លោះជាមួយលោកប៉ាយ៉ាងខ្លាំង ជេស៊ីកា ខ្ញុំបាត់បង់លោកហើយនៅមកបាត់បង់លោកប៉ាទៀតដោយទូគ្មានទិសដៅអណ្ដែតនៅកណ្ដាលសមុទ្រខ្ញុំកើតទុកណាស់តើតែចង់សម្លាប់ខ្លួនសំណាងណាបានអ៊ំស្រីមកជួយលួងលោមខ្ញុំបានខ្ញុំមិនធ្វើរឿងល្ងងខ្លៅតើតែដឹងថាលោកផុតគ្រោះថ្នាក់ហើយខ្ញុំមានក្តីសុខណាស់មកពីរឿងនេះធ្វើឲ្យខ្ញុំនិងលោកប៉ាកាត់កាលគ្នាខ្ញុំមិនរវល់ជាមួយគាត់ទៀតទេ គិតខឹងប៉ាដល់ពេលណា ខ្ញុំខឹងមួយជីវិតតែគ្មានផ្លូវខ្ញុំជួយធ្វើការឲ្យគាត់ទៀតទេ
ហើយមិនជប់គាត់ទៀតទេ យើងត្រូវដើរទៅមុខត្រូវឈានទៅមុខបន្ត ឈានទៅមុខបន្តហើយចិនការលោកប្រហែលជានិយាយត្រូវផ្លូវនេះខ្ញុំដើរមកយូរហើយល្មមដល់ពេលដូរហើយមានអាណាលោកបែកជាដាក់ក្របបែក ATF ខ្ញុំឃើញយេថេងមកយកលោកខ្ញុំក៏ដឹងលោកពិតជាធ្វើការឲ្យពួកគេហើយខ្ញុំសួរយេថេងតែគេមិនព្រមឆ្លើយខ្ញុំសួរថាលោកផុតគ្រោះថ្នាក់ឬអត់ក៏មិនព្រមប្រាប់ខ្ញុំសួរថាលោកនៅឯណានាងក៏មិនព្រមប្រាប់ពេលហ្នឹងខ្ញុំខ្លាចលោកមានរឿងណាស់ខ្ញុំអស់ច្រកហើយក៏តែត្រលោកប៉ាសួរពីតម្រៃរបស់លោកខ្ញុំខ្លាចលោកមានរឿងអីលោកដឹងទេខ្ញុំខ្លាចអីបំផុតក្រោយពីអង្គការប្រើឲ្យលោកធ្វើការរួចហើយគេមិនស្មោះត្រង់ជាមួយលោកខាសាន់ខ្ញុំខ្វះលោកមិនបាននោះទេបើខ្ញុំមិនទេត្រលោកប៉ាយប់នេះលោកមកជាមិនមករកខ្ញុំប្រហែលជាមិនបានជួបលោកទៀតខាសាន់ ការពិតនឹងធ្វើដើម្បីខ្ញុំច្រើនណាស់ ខាសាន់អភ័យទោសខ្ញុំផងលោកជឿខ្ញុំទេខ្ញុំសុំទោសខ្ញុំគ្មានចេតនាធ្វើបាបលោកទេខ្ញុំខ្វះលោកមិនបាននោះទេខាសាន់ខាសាន់ខ្ញុំចង់នៅជាមួយលោករហូតទេគ្មានអ្នកណាមកពង្រត់យើងបានទៀតនោះទេលោកប៉ាមិនបានយេថេងក៏មិនបាន維護這場景，給到主實情，容下了平靜，若無人接應，背負這罪疚，總得裝點高興，等你的告密可算清。沉澱如痕跡，心裏淌微微，藏着似無聲，但察覺有事情。我就看着你一心演的好戲，情節極